នៅព្រឹកថ្ងៃច័ន្ទ13កើតខែពិសាខឆ្នាំរោងឆស័កពុទ្ធសករាជ2567ត្រូវនៅថ្ងៃទី20ខែឧសភាឆ្នាំ2024នេះសម្តេចអគ្គមហាសេនាបតីតេជោហ៊ុនសែនប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាបានអនុញ្ញាតឲ្យឯកឧត្តមម៉ាទីនវ៉ារ៉ាឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋឆែកប្រចាំព្រះរាជាណាចក្រកម្ពុជាចូលជួបសម្ដែងការគូសមនិងពិភាក្សាការងារនៅវិមានព្រឹទ្ធសភាជាកិច្ចចាប់ផ្ដើមសម្ដេចតេជោប្រធានព្រឹទ្ធសភាបានស្វាគមន៍និងសម្ដែងនូវក្តីរីករាយដែលបានជួបជាមួយនឹងឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋឆែកប្រចាំនៅព្រះរាជាណាចក្រកម្ពុជាក្នុងទួនាទីថ្មីរបស់សម្ដេចជាប្រធានព្រឹទ្ធសភានៅពេលនេះសម្ដេចតេជោសង្ឃឹមថាឯកឧត្តមឯកអគ្គរដ្ឋទូតនឹងបន្តខិតខំដើម្បីឲ្យទំនាក់ទំនងរវាងប្រទេសទាំងពីរកាន់តែមានភាពរឹងមាំបន្ថែមទៀតជាការឆ្លើយតបឯកឧត្តមឯកអគ្គរដ្ឋទូតបានសម្ដែងនូវការត្រេកអរដែលបានជួបសម្ដេចតេជោនៅពេលនេះហើយក៏បានអបអរសាទរចំពោះសម្ដេចតេជោដែលត្រូវបានទទួលតួនាទីថ្មីជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាដែលជាតួនាទីខ្ពស់ជាងមុនឯកឧត្តមបានមានប្រសាសន៍លើកឡើងថានៅក្នុងអំឡុងឆ្នាំ2019នៅក្នុងពេលដែលសម្ដេចតេជោជានាយករដ្ឋមន្ត្រីបានបំពេញទស្សនកិច្ចទៅកាន់សាធារណរដ្ឋឆែកភាគីនៃប្រទេសទាំងពីរគឺបានបដិញ្ញាបន្តកិច្ចសហប្រតិបត្តិការនៅក្នុងការជួយអភិវឌ្ឍលើវិស័យអប់រំនិងវិស័យសុខាភិបាលហើយឯកឧត្តមបានបដិញ្ញាថានឹងខិតខំជំរុញឲ្យទំនាក់ទំនងពាណិជ្ជកម្មរវាងប្រទេសទាំងពីរកាន់តែមានភាពល្អប្រសើរបន្ថែមទៀតដោយបច្ចុប្បន្នគឺមិនទាន់មានទុល្យភាពនៅឡើយនោះទេដោយការនាំចេញពីកម្ពុជាទៅកាន់សាធារណរដ្ឋឆែកគឺមានទំហំស្ទើរតែលើស100ដងនៃការនាំចូលពីឆែកមកកម្ពុជាវិញដូច្នេះឯកឧត្តមនឹងខិតខំឲ្យមានការនាំចូលទំនិញច្រើនបន្ថែមទៀតពីសាធារណរដ្ឋឆែកមកកាន់កម្ពុជាដើម្បីឲ្យមានតុល្យភាពតាមរយៈការនាំអ្នកវិនិយោគថ្មីៗមកកម្ពុជាបន្ថែមទៀតហើយជាមួយគ្នានេះគឺនឹងជំរុញឲ្យមានការផ្ដល់ជំនួយអភិវឌ្ឍន៍មកដល់កម្ពុជាបន្ថែមទៀតផងដែរឯកឧត្តមបានជូនពរសម្ដេចតេជោប្រធានព្រឹទ្ធសភាឲ្យទទួលបាននូវសុខភាពល្អនិងជោគជ័យក្នុងតួនាទីជាប្រធានព្រឹទ្ធសភានៃព្រះរាជាណាចក្រកម្ពុជាសម្ដេចតេជោបានថ្លែងអំណរគុណចំពោះការជូនពរហើយសម្ដេចតេជោបានបញ្ជាក់ជូនឯកឧត្តមក្នុងតួនាទីជាប្រធានព្រឹទ្ធសភាថាសម្ដេចបានកំណត់លើកស្ទួយការងារទូតសភាជាអតិភិបមួយនៃព្រឹទ្ធសភានៅក្នុងអាណត្តិថ្មីនេះដោយមានតួនាទីសំខាន់ក្នុងការលើកកម្ពស់ទំនាក់ទំនងអន្តរជាតិរបស់កម្ពុជាហើយក្នុងស្មារតីនេះព្រឹទ្ធសភាបានត្រៀមរួចរាល់ជាស្រេចដើម្បីធ្វើការជាមួយនឹងឯកអគ្គរដ្ឋទូតឆែកដើម្បីពង្រឹងនូវកិច្ចសហប្រតិបត្តិការទ្វេភាគីរវាងប្រទេសទាំងពីរឲ្យកាន់តែស៊ីជម្រៅបន្ថែមទៀតតាកតងទៅនឹងទ្វេភាគីរវាងកម្ពុជានិងឆែកសម្ដេចតេជោបានសម្ដែងនូវការពេញចិត្តដោយចាប់តាំងពីឆ្នាំ1979ជាហូរហែមកទូបីជាប្រទេសឆេកូស្លូវ៉ាគីត្រូវបានបែងចែកជា2ហើយស្ថានភាពនយោបាយកម្ពុជាមានភាពប្រែប្រួលយ៉ាងណាក៏ទំនាក់ទំនងរវាងប្រទេសទាំងពីរនៅតែបន្តហើយសម្ដេចតេជោសង្ឃឹមថាសម្ដេចនឹងមានទំនាក់ទំនងយ៉ាងជិតស្និទ្ធជាមួយនឹងមេដឹកនាំនៃសាធារណរដ្ឋឆែកជាបន្តបន្ទាប់ទៀតពាក់ព័ន្ធទៅនឹងការលើកស្ទួយការទូតសភានេះផងដែរឯកឧត្តមឯកអគ្គរដ្ឋទូតបានជម្រាបជូនសម្ដេចតេជោថាឯកឧត្តមនឹងខិតខំប្រឹងប្រែងសម្របសម្រួលដើម្បីឲ្យគណៈប្រតិភូសភានៃសាធារណរដ្ឋឆែកមកបំពេញទស្សនកិច្ចនៅកម្ពុជានៅក្នុងអំឡុងនៃចុងឆ្នាំនេះពីព្រោះថាគណៈប្រតិភូសភាសាធារណរដ្ឋឆែកមានបំណងនឹងមកបំពេញទស្សនកិច្ចនៅប្រទេសកម្ពុជាផងដែរសម្ដេចតេជោបានអរគុណចំពោះឯកឧត្តមឯកអគ្គរដ្ឋទូតដែលនឹងជួយឲ្យមានការរៀបចំទស្សនកិច្ចនៃសភាឆែកមកកម្ពុជានៅពេលកមុកជាពិសេសថ្លែងអំណរគុណដល់សាធារណរដ្ឋឆែកដែលបានលុបបំណុលនិងប្រែក្លាយបំណុលដែលនៅសេសសល់ជាជំនួយអភិវឌ្ឍហើយឆែកនៅតែបន្តជួយបន្តទៀតលើវិស័យសុខាភិបាលអប់រំនិងការអភិវឌ្ឍធនធានមនុស្សជាពិសេសលើវិស័យអប់រំការផ្ដល់អាហារូបករណ៍ដល់និស្សិតកម្ពុជាទៅសិក្សានៅសាធារណរដ្ឋឆែកជាបន្តបន្ទាប់សម្ដេចតេជោក៏បានលើកទឹកចិត្តឲ្យមានការខិតខំប្រឹងប្រែងធ្វើយ៉ាងណាជំរុញឲ្យទំហំពាណិជ្ជកម្មរវាងប្រទេសទាំងពីរមានការកើនឡើងជាពិសេសឲ្យមានតុល្យភាពជញ្ជីងពាណិជ្ជកម្មដោយបង្កើនការនាំចេញទំនិញពីកម្ពុជាទៅកាន់សាធារណរដ្ឋឆែកក៏ដូចជាពីសាធារណរដ្ឋឆែកចូលមកកម្ពុជាឲ្យកាន់តែច្រើនបន្ថែមទៀតទន្ទឹមនឹងនេះផងដែរសម្ដេចតេជោក៏បានផ្ដល់អនុសាសន៍គួរតែពិនិត្យមើលនៅកិច្ចព្រមព្រៀងទាំងឡាយណាដែលអាចជាការលើកទឹកចិត្តដល់អ្នកវិនិយោគក៏ដូចជាការផ្ដល់ទំនុកចិត្តនិងជំរុញការវិនិយោគរវាងប្រទេសទាំងពីរបន្ថែមទៀត
ជាចុងក្រោយសម្ដេចតេជោក៏បានជូនពរឯកឧត្តមឯកអគ្គរដ្ឋទូតនៃសាធារណរដ្ឋឆែកឲ្យទទួលបាននូវភាពជោគជ័យក្នុងបេសកកម្មការងាររបស់ខ្លួននៅកម្ពុជានិងជំរុញឲ្យទំនាក់ទំនងកិច្ចសហប្រតិបត្តិការរវាងប្រទេសទាំងពីរបន្តរីកលូតលាស់រឹងមាំកាន់តែប្រសើរឡើងបន្ថែមទៀតលីរលោងាយស្រួលលាបឆាប់ចិត្តល្អចំណេញទាំងពេលវេលានិងថវិកាគ្មានសារធាតុពុលដែលប៉ះពាល់ដល់បរិស្ថាននិងសុខភាពឃើញទេទោះបីគ្មានដៃយ៉ាងណាក៏ពណ៌នៅតែជាប់ស្អាតបានយូរចាំភ្លឺខ្លាំងក៏បានភ្លឺល្មមក៏បានแคมเปญน้ำปอจิตสะอาดหอยจุ๊บบานอยู่